ចាស់ទៅភ្លេចមុខភ្លេចក្រោយ តាបាយហ្នឹងក៏ភ្លេចទីដែរ បានតែបាញ់ហយដូចយ៉ាប់ហ្មង ទៅវាឆ្ងល់អាគូភាសាមួយហ្នឹង អាខ្ជិបហ្នឹង មនុស្សវារកស៊ីអីឃើញតែហឺអា មានម៉ូតូជិះតិចលិចទៅកើតទីកើត ឃើញតែសបាយនេះ។ អានេះបែបវាប៉ះជុងវេទនាហើយ រកស៊ីហ្នឹងវាប៉ះចំកលៈវាហើយ មើលទៅបានវាអញ្ចឹង។ អើបងឲ្យតែកូនមានបានទេ ហេ អញនឹកដើមយើងដល់ផ្លែទៅ និយាយល្វើយល្វើយ អូ អញសរសើរតែកូនឯងលើឪឃើញកូនឯងហ្នឹងដូចថាវាហឺហា។ អូ អារឿងរកស៊ី កាលណាមនុស្សយើងកាលណារកស៊ីលុយវាចូលមកហើយ យីអ៊ុននឹងអាកប្បកិរិយាសម្លៀកបំពាក់ហ្នឹង ម៉ូតូគឺវាសម្ភារៈហ្នឹងគឺវាថ្មីហ្មងឪ។ ប៉ុន្តែមកលើកនេះឈប់បបួលអញទៀតណា។ អត់ទេ ទេ គាត់អញថាទេណា មិនបាច់ឲ្យឯងថាទេ ប៉ុន្តែខ្ញុំតាំងចិត្តគឺថារកស៊ីគ្មានទំនេរតអសោះ ម៉ោង6ចេញពីផ្ទះ ជួនណាម៉ោង5ព្រឹកចេញពីផ្ទះ ម៉ោងមិន10យប់បានចូល។ អញ្ចឹងកូន បាទ ស្ដាប់សម្ដីឪយ៉ាងខំរកស៊ីពីដាក់នេះប្រពន្ធងាប់ហ่า អញកាលនៅពីក្មេងមកទួម៉ែឯង បើខ្មៅម៉ែឯងហ្នឹង បាទ ដឹងអញនឹងរកស៊ីឲ្យបែកញើសហូរជាទឹក បាទ មកបានដីបានផ្ទះប៉ុណ្ណឹង។ ឲ្យឯងគូរកស៊ីមិនប្រកែបានដែរ ម៉េចញាតចិត្តខាងឲ្យឯងរកស៊ីប្រកែ បើឲ្យឯងរកស៊ីប្រកែម៉ែមិនមែនស្លាប់ចោលឲ្យឯងទេ សង្ខាវាមិនទៀងទេអន្តិចអើយ សង្ស័យឈឺអត់លុយមើលម៉ែ ម៉ែស្លាប់បណ្ដោយ វាមិនមែនទេ កុំនិយាយរឿងហ្នឹង អញនាំកាត់ទុកទេ យកធ្លាប់ឃើញចប៉ែហ្នឹងទៀតហើយ អញណែកុំនឹករឿងហ្នឹង ឯកូនឯងរកស៊ីអីបានមានហ្នឹងកូន។ ខ្ញុំឥឡូវខ្ញុំចេះថាជួយនេះជួយនោះចឹងទៅ បាក់អីទិញហ្នឹងចឹងទៅ កុំរើមុខរបររកស៊ីនោះ បាទ ប៉ិនកុំជួញដូរគ្រឿងញៀនណា។ អត់ទេ ខ្ញុំអត់មានទេ អញខ្លាចវើ អញលីសូល្វើយល្វើយច្រើនណា ជួញដូរគ្រឿងញៀនគេចាប់ អូ សម្រាប់ចោលដាក់គុកដាក់ចង្វាក់រាប់ឆ្នាំមក។ គ្រឿងញៀនខ្ញុំជួយមែន ប៉ិនខ្ញុំមិនជួយអារបៀបញៀនអញ្ចឹងទេ ខ្ញុំជួយអី ជួយទឹក ជួញបិលជួញក អាហ្នឹងតែគ្រឿងញៀនមួយណា ដែរ បាទ អត់វាមិនបាន អត់បានទេ នឹងងាប់នឹងហើយ។ បើគ្រឿងញៀនមួយទៀតគឺប្រពន្ធនឹងហ្មង ឲ្យឯងចា អត់ចាស់ហើយ បើនៅក្មេងនៅខ្ញុំអីមានប្រពន្ធហើយអត់មានវិញហ្នឹងញៀនអាក្រក់ ដើមគ្រាន់តែអញដើវឹងណា និយាយពីកំមុំកំមុំក្នុងភូមិហ្នឹងលួចកេះគ្នាអស់ បាទ អញ្ចឹងខ្ញុំទៅផ្ទះហើយ បាទ ទៅវិញ អើយ ខំមកស៊ីកូនណា ចេះមកសួរឲ្យឯងលក់ឲ្យឯងឈឺ អើអត់អីទេ តេ យំឡើងច្រើនខោ តេអីខ្ញុំឈប់ហើយ អាល្អណាស់កូន ល្អណាស់ បាទ បាទ អឺគ្រាន់បើមួយនឹងចេះស្ដាប់ទូមាន ដូចស្ងាត់មកយ៉ាងនេះ ដូចទំនេរតិចបន្តិច មិនសូវជាហត់នឿយនឹងការស្ដាប់ទូរស័ព្ទ។ អូ អាដែរក្អែដែរ ខ្ញុំក៏អាដែរខ្ជិលផ្លាស់ នៅឃើញតែមួយអាដែរ អាដែរខ្ជិលស្លៀកឲ្យណាមើល ដាក់ចុចឲ្យលេខអាដែរ លេខដែរទៀតហ៎ បានភាសាទៀត អឺអត់មានបដូរទៅបារាំងអីឬក៏ញូហ្សេឡង់ មានតែមួយហ្នឹង មួយហ្នឹង ចាំតិចណា បាទ ខ្ញុំវា តែថាមកហ្នឹងដឹងតែម៉ូលុយហី អញ្ចឹងខ្ញុំសកួរលុយមកត្មង បាទ លេខដែរ លេខដែរទៀតហ៎ ចង់ភ្លេច អាឡូ អូ គាត់ចូលមកលឺត្មងសេវាខ្ញុំវាលះអញ្ចឹង ចា អាឡូ ជំរាបសួរ មានកាយទៀតហើយ ចា ដែរទៀតហើយបងអើយ ដូចទៅ10ថ្ងៃសោះ ខ្ញុំវាមិនដឹងដែរណា ក្មួយនេះប្អូនថ្លៃហ៎ បាទ ហើយជាប្អូនថ្លៃ ខ្ញុំប្អូនថ្លៃ ចា ប្អូនថ្លៃលបងឲ្យចង់ជួបទៀតហើយ ជួបតិចមើល ចា ឡូឡូបងឡូអូនបានចេះរួច10ថ្ងៃហើយ ប៉ុន្តែគ្រាន់តែมันជាអស់ច្រើន នៅសល់តិចតួច នៅសល់វាប្រហែលជា50រៀលដែរ ប៉ុន្តែធ្លាក់ភ្លៀងដល់ខែធ្វើស្រែ គួរអត់មានសោះឲ្យមើលណា ធ្វើស្រែ បាទ ចង់ខែកណ្ដឹកឲ្យធ្វើទៀត អត់ទេ ធ្វើស្រូវប្រាំង ចឹងហ៎ បាទ អាដីយើងនោះដីមានស្រូវប្រាំងហ៎ បាទ ទឹកបង្ហូរមកពីទន្លេសាប អូ ធ្វើអាលើទួលហ្នឹងហ៎ អាហ្នឹងអាក្បែររបង អារបងអាបុកដើមកដោហ្នឹងបង អើអាហ្នឹង បើប្រាំងយើងធ្វើលើទួលសម្បូរទឹកហ៎ បាទ បាទ អត់ទេ អាទួលហ្នឹងទុកដាំដំឡូងណាបង ឥឡូវចេះខ្ញុំទិញមួយនឹមគោមួយនឹមគោល្អគេហ្នឹងតស្អែកគេ អូម៉ានអូន បាទ មកមកហ្នឹងតាម7300 ប៉ុន្តែគាត់ថាយកល្អប្រើហ្មង អាប្រើល្អគុំទៅប្រើអាអន់មកបាក់ជួសជុលវា ជួសជុលអីគោហ្នឹងគោ អាគោហ្នឹងមិនត្រូវមើលវាជំងឺវា 1200 អានោះពណ៌វាអត់ហាវពណ៌ទេបង ហាវពណ៌ បាទ ពណ៌លឿង ក្រាច់ស្លអស់កុំទិញអាស្ល អត់ទេ អត់មានគោហាយឡាយទេបង ស្រុកយើងនេះ អា1200 អាល្អ បាទ សុំ អេណៃនោះថ្ងៃហ៎ ម៉ែ ណៃណៃ មានបង ជាង10000ណាមិនដឹងណា អូនៅនេះធូរថ្លៃ មិនដឹង10000លុយខ្មែរ បាទចង់បានឥឡូវបងតបាទតឡាយ ឥឡូវជួបអ្នកហ្វេ បាទអរគុណបងបាទសុខសប្បាយបងណា ឥឡូវ ចាឥឡូវ ឥឡូវចែ1200 1200ទៀតហ៎ ហ្នឹងហើយទៀតហើយ អើយ ពេលឲ្យជាបន្ទាន់ព្រោះ ចា ដៅធ្វើស្រែព្រោះដៅអីនៅធ្លាក់ចោលពីជើង អូយគិតទៅបងឯងចិត្តស្រាប់ធរអីស្រាប់ធរ អាបងប្អូនចេះជួយចឹងហើយ 1200 ខ្ញុំម៉ែនៅអេរ៉ាអេរ៉ង់គ្មានពីណាជួយសោះ ហើយអត់អីចាំខ្ញុំផ្ដាំទៅគាត់ឲ្យ ចាអរគុណបងណា ជួយកាតមកបាយ ចា 1200ទិញគោហ្នឹងណា ដងកូនស្លាប់ដងឪតោបុកបាក់ជើងឥឡូវគោ ក្រោយខ្ញុំមកភូតម្ដងទៀតមកភូតថាខ្ញុំងាប់ហ្មង ប្រយ័ត្នទៅអាភូតគេហ្នឹងប្រយ័ត្នមែនទេ វាមិនដែលងាប់ឲ្យឡើងមកភូតកើតគ្រប់ហើយបាទ គ្រប់ហើយ ជំរាបលាហើយ ចាដូចគ្មានចិត្តគ្មានថ្លើមអាណិតគេដែលនៅខំប្រឹងរស់ស៊ីនៅនោះសោះនឹងតែលុយមកអូយកោតៃ អ្នកមានគុណឯងអ្នកមានគុណចាំតែទិញគោតាតែប៉ុណ្ណេះទិញអាម៉ូតូស៊េរីថ្មីមួយយពីអាភេងលាយមួយងងដឹកស្រីដើរលេងសបាយហឺហាផឹកស្រាស្រីញីអូនមកកើតមកឆាកជីវិតអូយនោះហើយគេហៅថាសុភមង្គលនៃសេចក្តីសបាយរបស់មនុស្សប្រុសចាំតែទិញគោតាជួឲ្យឆ្លើងស្ទៀមហ្មងហ្នឹង